ចាថ្ងៃនេះយើងមកនិយាយអំពីខ្យងប័រយើងចិញ្ចឹមហើយវាអត់សូវធំចាមានចង្អល់បងគាត់មានចង្អល់ថាគាត់ចិញ្ចឹមដែរតែអត់សូវធំអញ្ចឹងបើសិនជាបងប្អូនចិញ្ចឹមអត់សូវធំខ្យងបងប្អូនគឺក្រិនក្រិនហើយសម្បកក៏អត់ស្អាតសម្បកដូចរៀងប្រេះប្រេះចាសម្បករៀងប្រេះប្រេះរៀងស្នាមស្នាមអាចខ្មៅអាចអីអញ្ចឹងណានេះមិនមែនជាប្រភេទបបកភ្លើងចេះបបកភ្លើងចេះវាអត់ក្រិនទេបញ្ហាទី1តកតងជាមួយនឹងខ្យងយើងក្រិនអត់ធំទី1បញ្ហាមកពីទឹកអានេះតកតងជាមួយនឹងការរៀបចំខ្យងពេលដាក់ដបងអញ្ចឹងបានន័យថាការរៀបចំតង់ខ្យងយើងនឹងពេលដែលយើងតម្លាក់ខ្យងដបងគឺវាអត់ត្រូវវាអាចអត់ត្រូវស្តង់ដាវាអាចលក្ខណៈថាវាអត់វានិយាយទៅវាអត់ត្រូវហ្មងអញ្ចឹងវាធ្វើឲ្យខ្យងយើងវាអត់ងាយធំទេហើយសបកសសប្រេះប្រេះចាអញ្ចឹងអានេះបញ្ហាទឹកយើងត្រូវដោះស្រាយទី1បញ្ហាទឹកបើសិនជាយើងខ្យងយើងមានបញ្ហាទឹកគឺដំបូងមកអស់ខ្ញុំណែនាំឲ្យបងប្អូនជាពិសេសបងប្អូនដែលចិញ្ចឹមថ្មីថ្មីខ្ញុំ recommend ឲ្យបងប្អូនហ្នឹងគឺបងប្អូនដាក់ចិញ្ចឹមមិនថាបងប្អូនចិញ្ចឹមក្នុងតង់ចិញ្ចឹមក្នុងធុងឬក៏ក្នុងពាងឬក៏ក្នុងលួយទេបងប្អូនត្រូវដាក់ទឹកវាសិនដាក់ទឹកជាមុនសិនណាមិនថាបងប្អូនប្រើទឹកម៉ាស៊ីនទឹកម្ដងទឹកស្រែឬក៏ទឹកក្បាលរ៉ូម៉ាណេទឹកអីទេអញ្ចឹងបងប្អូនដាក់ទឹកមុនទឹកហ្នឹងបងប្អូនដាក់ទៅតាមទំហំតង់ឬក៏ទំហំពាងរបស់បងប្អូនអញ្ចឹងឧទាហរណ៍តង់បងប្អូនអាចដាក់កម្ពស់មួយអិតឈរអញ្ចឹងទៅបើពាងយើងអាចដាក់កន្លះពាងអីចឹងទៅនិយាយទៅកុំឲ្យវាជ្រៅពេកបន្ទាប់ពីដាក់ទឹកហើយបងប្អូនទៅតម្លាក់ចកស្លឹកធំបើបងប្អូនមានចកស្លឹកធំបងប្អូនដាក់ចកស្លឹកធំបើបងប្អូនមានអាសាឡាបងប្អូនដាក់អាសាឡាហើយបើសិនជាបងប្អូនចិញ្ចឹមទឹកក្បាលរ៉ូម៉ាណេបងប្អូនអាចបង់អំបិលចាសម្រាប់តង់1ម៉ែត្រគុណនឹង2ម៉ែត្របងប្អូនបង់អំបិលមួយចានចង្កឹះអញ្ចឹងសម្រាប់ຂະຫນាតខុសពីហ្នឹងបងប្អូនដីលោកតាមហ្នឹងណាចាបន្ទាប់ពីបង់អំបិលហើយបងប្អូនដាក់ចកហើយបងប្អូនទុកវាឲ្យបាន2យប់ដើម្បីអីដើម្បីឲ្យចកហ្នឹងវាស្គាល់គ្នាជាមួយទឹកវាកាត់ទឹកធ្វើឲ្យទឹកហ្នឹងថ្លាធ្វើឲ្យទឹកហ្នឹងវាមានអារុក្ខជាតិមានបាក់តេរីនៅក្នុងទឹកហ្នឹងវារស់វាល្អអញ្ចឹងបន្ទាប់ពីទុកបាន2យប់ឬក៏3យប់ហើយចាំបងប្អូនចាក់ខ្យងប័រហ្នឹងចូលចាអញ្ចឹងបន្ទាប់ពីបងប្អូនចាក់ខ្យងប័រហ្នឹងហើយគឺយើងអត់ធ្វើអីទៀតទេយើងឲ្យចំណីជាធម្មតាចាការធ្វើបែបនេះធ្វើឲ្យទឹកយើងអត់ងាយស្អុយហើយអត់ងាយដូរទៀតពេលខ្លះខ្ញុំធ្វើបែបហ្នឹងអាចទឹកខ្ញុំអាចបានរហូតដល់មួយខែអីទៅខ្ញុំដូរទឹកគឺការធ្វើបែបហ្នឹងបើសិនជាបងប្អូនដាក់ចកដាក់ទឹកហើយដាក់ចកហើយដាក់ខ្យងមកតឡាគ្នាគឺពេលខ្លះបានត្រឹមតែ2ឬ3ថ្ងៃអីទេគឺស្អុយទឹកហ្នឹងតែម្ដងអញ្ចឹងហើយមួយទៀតតកតងជាមួយនឹងការឲ្យចំណីការឲ្យចំណីខ្យងបងប្អូនត្រូវដឹងថាចំណីបន្លែវាធ្វើឲ្យទឹកស្អុយតើណាទឹកស្អុយខ្យងយើងដូរទឹកញឹកពេកវាធ្វើឲ្យខ្យងយើង stress អញ្ចឹងវាអត់លូតលាស់ទេអញ្ចឹងពេលច្រើនខ្ញុំប្រាប់អញ្ចឹងខ្ញុំច្រើនតែឲ្យបងប្អូនអប់ទឹកវាសិនអប់ទឹកវាឲ្យវាមានទឹកវាមើលទៅថ្លាមានសុខភាពល្អហើយចាំបងប្អូនតម្លាក់ខ្យងចុះខ្ញុំអត់ recommend ឲ្យបងប្អូនតម្លាក់តាណាគ្នាទេចាគឺការអប់ទឹកបែបហ្នឹងធ្វើឲ្យចកហើយនឹងរុក្ខជាតិហ្នឹងវាត្រូវគ្នាហើយការដាក់ចកបងប្អូនអាចដាក់70% 60ទៅ70%វីដេអូមុនក៏ខ្ញុំតែងតែ recommend ឲ្យបងប្អូនដាក់ប៉ុណ្ណឹងដែរដាក់តែ60ទៅ70%អញ្ចឹងបងប្អូនទុកមកប្រឡោះសម្រាប់ដាក់ចំណីដាក់ចំណីបន្លែស្លឹកបាសអីចាដាក់ចំណីបន្លែស្លឹកបាសស្លឹកឆៃចាស្លឹកអីហ្នឹងណាហើយសម្រាប់ដើមឆៃយ៉ាផ្លេចប្រាប់ខ្ញុំមានបដោះពូជដែរបើសិនបងប្អូនចង់ចែកយកទៅធ្វើពូជអីអាច chat ចូលអាច comment នៅក្រោមវីដេអូហ្នឹងក៏បានចាំខ្ញុំដាក់លេខ Telegram អញ្ចឹងយើងដាក់បន្លែបន្លែហ្នឹងយើងដាក់មានកំណត់ខ្ញុំតែងតែប្រាប់បងប្អូនឧទាហរណ៍ថាបងប្អូនដាក់ស្លឹកបាសថ្ងៃហ្នឹងមួយដៃអញ្ចឹងបងប្អូនមើលមើលស៊ីវាស៊ីអត់បើវាសៀតអស់បងប្អូនព្រលឹមឡើងបងប្អូនស្រង់ស្លឹកបាសហ្នឹងចោលស្អែកឡើងដាក់តែ3 4 5ស្លឹកបានហើយ។ និយាយទៅយើងបន្ថយវាកុំឲ្យបន្លែវានៅសល់វាលួយវាធ្វើឲ្យទឹកស្អុយកាលណាទឹកស្អុយយើងចាប់ដើមដូរទឹកទៀតដូរចុះដូរឡើងអាខ្យងយើងនឹងវា stress វាអត់ធំទេអានេះវាបញ្ហាមួយដែរនិយាយទៅតើតែយើងសង្កេតបន្តិចឲ្យដូចខ្ញុំប្រាប់អញ្ចឹងពេលខ្លះខ្ញុំច្រើននិយាយថាពេលខ្លះតំបន់ទឹកខុសគ្នាតំបន់ខ្លះទឹកមានលក្ខណៈជូរតំបន់ខ្លះទឹកមានលក្ខណៈភ្លាវតំបន់ខ្លះទឹកលក្ខណៈសាបឬក៏អីអញ្ចឹងទៅអញ្ចឹងมันអាស្រ័យទៅតាមការនិយាយរបស់ខ្ញុំទាំងអស់ឯងពេលខ្លះបងប្អូនចិញ្ចឹមបងប្អូនត្រូវវិភាគមើលដែរថាទឹកយើងវាមានលក្ខណៈបែបណាអញ្ចឹងណាប៉ុន្តែបើសិនជាបងប្អូនប្រើវិធីសាស្ត្រដូចខ្ញុំគឺបងប្អូនអាចកាត់បន្ថយនៃហានិភ័យទឹកហ្នឹងបានច្រើនព្រោះខ្ញុំប្រាប់មួយមួយរបស់ខ្ញុំគាត់ធ្វើតាមខ្ញុំឃើញគាត់បានជោគជ័យច្រើនណាចាខ្យងបើធ្វើដូចខ្ញុំអញ្ចឹងដូចខ្ញុំនិយាយប្រាប់អញ្ចឹងគឺដាក់ទឹកដាក់ចោលជាមួយគ្នាហើយអប់វាទុករយៈពេលមិនអប់អីទុកវារយៈពេលយ៉ាងតិចបំផុត2ថ្ងៃឬក៏3ថ្ងៃទើបយើងតម្លាក់ចោលតម្លាក់ខ្យងចូលហើយធានាបងប្អូនធ្វើតាមខ្ញុំមែនធានាសបកខ្យងស្អាតហ្មងហើយសុខភាពល្អទៀតអញ្ចឹងរយៈពេលបានយើងមើលតាមហ្នឹងទៅអាចមួយអាទិត្យអីចេះអាចអត់ទេបើខ្ញុំឲ្យស៊ីបន្លែតិចតិចអាចបានដល់កន្លះខែតែបើបងប្អូនឲ្យស៊ីបន្លែសច្រើនពេកអាហ្នឹងអាលួយស្អុយអាហ្នឹងវារឿងមួយទៀតដែរអញ្ចឹងយើងត្រូវតាមដានទឹកតាមតំបន់មួយមួយវាផ្សេងគ្នាអញ្ចឹងចាវាអត់អាចដូចគ្នាទេអញ្ចឹងយើងត្រូវតាមដានថាទឹកតំបន់យើងហ្នឹងវារបៀបម៉េចអញ្ចឹងវាត្រូវខ្វះអីប៉ុន្តែចកវាអាចជួយដូចខ្ញុំប្រាប់អញ្ចឹងវាអាចជួយបានច្រើនចកស្លឹកធំហ្នឹងវាធ្វើឲ្យទឹកយើងថ្លាសុខភាពខ្យងយើងល្អហើយបើការសុខភាពល្អទឹកយើងថ្លាយើងអត់សូវដូរខ្យងយើងវាអត់សូវ stress ទេមានបងបងខ្លះគាត់ថាអូយបងអើយខ្ញុំណាចិញ្ចឹមខ្យងស្អាតខ្លាំងណាស់ខ្ញុំដូរទឹកស្អុយមិនទាន់ទេខ្ញុំដូរស្អុយមិនទាន់ទេដូរចាអាហ្នឹងដែរវាធ្វើឲ្យប៉ះពាល់ខ្យងវា stress ហើយសម្រាប់បងប្អូនដែលអត់ទាន់ចុច Subscribe Channel YouTube ខ្ញុំសូមជួយចុច Subscribe ម្នាក់មួយផងហើយចុចសញ្ញារូបកណ្ដឹងសម្រាប់បងប្អូនដែលពេញចិត្តវីដេអូនេះគឺអាចសូមចុច like ឲ្យផងហើយបើមានចំណល់អីតាក់ទងជាមួយនឹងការចិញ្ចឹមខ្យងការភ្ញាក់ខ្យងការឲ្យចំណីខ្យងការចិញ្ចឹមកូនខ្យងមេខ្យងខ្យងពងអីបងប្អូនអាចចូលមកក្នុង Channel YouTube យើងខ្ញុំបាន មានវីដេអូជាច្រើនតាក់ទងជាមួយនឹងការចិញ្ចឹមខ្យងហើយនៅពេលដែលបងមើលវីដេអូខ្ញុំមកបងព្យាយាមកត់ចំណាំព្រោះវីដេអូខ្ញុំវាមានវីដេអូផ្សេងផ្សេងតាក់ទងជាមួយនឹងបទពិសោធន៍ផ្សេងផ្សេងដែលបងបងខ្លះគាត់ comment នៅក្រោមវីដេអូខ្ញុំហើយនឹងខ្លះទៀតគាត់ទិញខ្យងពូខ្យងពីខ្ញុំអញ្ចឹងគាត់ជួបប្រទះអញ្ចឹងគឺខ្ញុំធ្វើវីដេអូទៅតាមចម្ងល់របស់គាត់អញ្ចឹងវាមានវិធីសាស្ត្រច្រើនហើយបងប្អូនស្ដាប់ហើយអនុវត្តតាមវិធីសាស្ត្រមួយមួយដែលបងប្អូនគិតថាចង់អនុវត្តតាមវិធីសាស្ត្រណាអនុវត្តតាមវិធីសាស្ត្រហ្នឹងហើយការអនុវត្តនោះមិនមែនថាអនុវត្តមួយថ្ងៃឲ្យបានផលទេណាដូចបងបងខ្លះគាត់ថាខ្យងគាត់ងាប់គាត់ចង់ឲ្យធ្វើឲ្យស្អែកឡើងវាឈប់ងាប់វាអាចទៅរួចទេដូចចឹងបើម្នាក់ខ្លះវាឈឺអញ្ចឹងវាអត់ទាន់ងាប់ទេអញ្ចឹងបានមួយថ្ងៃពីរថ្ងៃវានៅតែងាប់វាតើតែយើងអនុវត្តបានមួយអាទិត្យទៅកន្លះខែអីអាហ្នឹងទៅយើងវាឈប់ងាប់ទៅយើងដឹងលទ្ធផលមិនយើងអនុវត្តភ្លាមហើយវាឈប់ងាប់ភ្លាមដូចមនុស្សចឹងពេលយើងឈឺអ្នកណាចាក់ថ្នាំតាន់ស្មាតោក៏ជាអ្នកណាចាក់អត់តាន់វាឈឺកាន់តែធ្ងន់ហ្នឹងហើយអញ្ចឹងមិនមែនថាការផ្លាស់ប្ដូរឬក៏ការអនុវត្តរបស់យើងភ្លាមភ្លាមវាទទួលបានផលភ្លាមភ្លាមឯងយ៉ាងតិចក៏មួយអាទិត្យទៅកន្លះខែដែរបានយើងទទួលបានផលអាហ្នឹងវាដូចគ្នាអញ្ចឹងអញ្ចឹងសម្រាប់បងបងទាំងអស់គ្នាដែលមានចម្ងល់ផ្សេងផ្សេងអីអាច comment នៅក្រោមវីដេអូនឹងបានពេលដែលខ្ញុំតនេខ្ញុំនឹងធ្វើការតប comment ចាឬក៏ពេលខ្លះ comment ច្រើនពេកខ្ញុំនឹងធ្វើជាវីដេអូផុសងាយស្រួលបងបងចង់មើលពេលណាក៏បានអញ្ចឹងពួកពេលខ្លះខ្ញុំអត់និយាយទៅ YouTube យើងនឹងស្រាប់ហើយវាអត់មានស្រួលដូច Facebook ឬ chat Telegram អីដែលយើងងាយស្រួលទៅតបភ្លាមភ្លាមហ្នឹងហើយហើយសូមអធ្យាស្រ័យហើយសម្រាប់បងប្អូនដែលខ្ញុំតប comment យូរប៉ុន្តែខ្ញុំនឹងព្យាយាមតបឲ្យបានគ្រប់គ្នាហើយសម្រាប់បងប្អូនដែលមានចម្ងល់ផ្សេងផ្សេងបងប្អូនអាចស្រូមើលវីដេអូផ្សេងផ្សេងទៀតដែលតាក់ទងនឹងចម្ងល់បងប្អូន។ ព្រោះខ្ញុំភាគច្រើនខ្ញុំដាក់ចំណងជើងនៅលើវីដេអូហ្នឹងអញ្ចឹងបងប្អូនអាចមើលលើចំណងជើងទៅចំណងជើងណាដែលតាក់ទងជាមួយនឹងបញ្ហាបងប្អូនបងប្អូនអាចអនុវត្តតាមទៅហើយបើថាអនុវត្តតាមហើយដូចខ្ញុំប្រាប់អញ្ចឹងអនុវត្តឲ្យបានមួយសប្តាហ៍ពីរសប្តាហ៍ឬក៏មួយខែកុំអនុវត្តភ្លាមភ្លាមចង់បានជោគជ័យភ្លាមវាអាចទៅរួចទេអរគុណជម្រាបលា។